ឺទស្សនវិជ្ជាញាតិញោមជាពលរដ្ឋទៅលេងព្រៃបាទទៅលេងព្រៃជីគូយន់ជាលក្ខណៈគ្រួសារទៅញ៉ាំអាហារថ្ងៃត្រង់នៅក្នុងព្រៃយើងទៅ